បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានតម្រូវការចង់ជួសជុលប្រភេទជា aux keyboard យើងហ្នឹងមិនថាស៊េរីណាបងប្អូនមានបញ្ហាខូចឬក៏ចង់ជួសជុលបាទរកកន្លែងជួសជុលអាចទាក់ទងមកខាងយើងខ្ញុំបានខាងយើងខ្ញុំទទួលជួសជុល aux គ្រប់ស៊េរីសម្រាប់បងប្អូនដែលមានបញ្ហាលើ aux ស៊េរីណាក៏ដោយតែមានបញ្ហាអាចទាក់ទងបានលេខទូរស័ព្ទខាងលើបានហើយនេះប្រភេទជា aux series S ប្រភេទ model Yamaha នេះមែនបញ្ហាខូចឧបករណ៍របស់វាចឹងបងប្អូនយើងក៏ផ្ញើមកឲ្យជួសជុលបាទឥឡូវអកនេះយើងបានជួសជុលរួចយើងបានរៀបចំចូលវិញស្អាតដូចដើមវិញបាទបាទហើយមួយទៀតសម្រាប់បងប្អូនដែលមានតម្រូវការចង់ជួសជុលគ្រឿងអេឡិចត្រូនិកផ្សេងផ្សេងអាចទាក់ទងលេខទូរស័ព្ទ Telegram ខាងលើបានខាងយើងខ្ញុំទទួលជួសជុលគ្រឿងអេឡិចត្រូនិកគ្រប់ប្រភេទបាទអរគុណច្រើន។